ខ្ញុំឲ្យវាទៅមើលកូននេះហើយដល់ពេលមកវិញវាទៅជាអញ្ចឹងនេះអ្នកអូយអ្នកអើយអូខ្ញុំពឹងឲ្យអូអូអូខ្ញុំទៅរកគ្រូសិនអ្នកអើយលបងសក់អូអ្នកនេះអូយ៉ាម៉េចនេះអ្នកទៅណាយ៉ាហើយនេះលបងសក់តាមកផ្ទះនេះឯងជួយមើលកូនខំអូយ៉ាម៉េចចេះនេះហ៎អូយ៉ាវាទៅអូយអាចូតយ៉ានេះណាកូនណានេះមើលកូនណាខាងនេះមកពីរៀនវិញឲ្យទៅគេឲ្យតែមិនមានរឿងអីទេហើយចេះនៅយើងមិននៅយូរយើងចាំតែយកលោកគ្រូភ្លេងយកហ៊ូមេមុតមកនិយាយថាអូលបងនេះភ្លេងហ៎អូលបងនេះភ្លេងអាចខ្ញុំទៅហូនេះភ្លេងអត់មិនភ្លេងទេកាំងភ្លេងនោះអូលបងអានោះហ៊ូមេមុតមកខ្ញុំទៅដល់គ្រូមេមុតមកបាទបាទមកមកហើយបាយស្អីនេះអេវាលោកដាក់មកមកហើយអូយម៉េចហើយខ្ញុំដូចមានអារម្មណ៍មួយដូចរៀងហេវដូចដូចអូយកូនឯងកូនអូយអូយអូយណែលបងនេះអូយនេះអីលោកឯងមកនេះខ្ញុំរស់នេះបានហើយនេះហ្នឹងហើយហ្នឹងរបស់លោកគ្រូមេមត់ត្រូវតែមានចោលលបងសឹកហើយណាលបងនេះភ្លេងណាបើយ៉ាប់អូលបងនេះភ្លេងអើលើឡើងឈឺគ្នាឈឺសំបានណាស់លោកឯងលោកអើលើឡើងអើលបងសឹកគេលបងចូលភ្លេងអូនេះលបងនេះភ្លេងហើយមកមកលឿនតិចណាស់លោកគ្រូមេមត់នោះនេះគ្រូមេមត់ភ្លេងហ្នឹងហើយណាអូលោកគ្រូមេមត់លោកគ្រូមេមត់អើលោកគ្រូមេមត់អូលោកគ្រូជម្រាបសួរបាទជម្រាបសួរអាមិនហើយមកលោកគ្រូជួយមកលោកគ្រូជម្រាបសួរលោកបងអើអីទេតើមើលលោកក្មួយអ្ហាអីទេឈឺណាស់លោកគ្រូឲ្យលោកគ្រូមេមត់អើលើកដៃស្ពះអីអើអីទេកំភៃតើលោកគ្រូមកជាឡើយអូតើលោកគ្រូមកជាអូលោកគ្រូឲ្យលោកគ្រូមើលប្រដាប្រដារៀបចំអីស្ទប់គ្រប់អស់ហើយអីអើអ្នកភ្លេងមកជុំគ្នាអស់ហើយបាទជុំហើយលោកគ្រូនឹងឯងបើជុំហើយចាប់ដើមអ្នកភ្លេងអូចុះលោកគ្រូចូលមកឲ្យកខឹងយ៉ាងនេះល
ោកគ្រូតើលោកគ្រូមានរឿងអីលោកគ្រូយើងខឹងវាណាអូតើខឹងអីវាលោកគ្រូយើងនឹងកាច់វាយកហើយលោកគ្រូឲ្យតែកាច់យកអីលោកគ្រូកុំកាច់យកអីខ្ញុំមានកូនប្រុសតែមួយហ្នឹងទេលោកគ្រូនេះមានកូនតែមួយនេះឯងមានកូនតែចាំមើលកូនទេអូចុះនេះតែមើលអីមើលបើមិនបានមើលបើឡាច់ទៅឲ្យតែមើលកូនឯណោះណាលោកគ្រូសុំលោកគ្រូជួយមើលមកមិនកាច់យកទេលោកគ្រូយើងខឹងវាអូខឹងរឿងអីលោកគ្រូសុំលោកគ្រូមានប្រសាសន៍មកលោកគ្រូចាំវាធ្វើមើលអូលោកគ្រូធ្វើមើលអូនេះមើលលោកវាទៅដល់ល្មិចលោកគ្រូដល់ល្មិចអូវាអូលោកគ្រូឲ្យខឹងវិញគ្នាមើលមើលយើងទេមើលអត់មើលចឹងមើលមិនឃើញលោកគ្រូយើងពងតែដេកវិជ្ជាទៅមាននោមអូវាដល់តែយើងអូវាខឹងវាអូលោកគ្រូអើលោកគ្រូអើលោកគ្រូកុំកាច់ចោចេះចោះបើលោកគ្រូកុំកាច់ចោតើលោកគ្រូចង់បានអីខ្ញុំនឹងរកឲ្យលោកគ្រូកុំតែកាច់ពីអូណាលោកគ្រូតាមចិត្តខឹងចង់យូរអូយមិនលោកគ្រូកុំធ្វើអញ្ចោះណាលោកគ្រូឥឡូវមានទុនបាក់កោអីទុនបាក់កោអីក៏ទុនបាក់កោស្អីគេនេះលោកបងអ្នកផ្លេស្កលអត់ទុនបាក់កោខ្ញុំទៅរកឲ្យតែទៅសង់សេក្រេតចេះស្ដាប់លោកគ្រូក៏ទុនបាក់កោនេះនិយាយជាខ្មែរយើងចេញអូចេញណាលោកគ្រូចេញអ្នកងាមានមាននេះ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 ជូនលោកគ្រូលោកគ្រូចេញលោកគ្រូនេះចេញចឹងអេលោកគ្រូអូលោកគ្រូលោកគ្រូតែឃ្លានមកហើយឲ្យគាត់ហូបទៅអូលោកគ្រូមកនេះខ្លះលោកគ្រូឆ្ងាញ់យល់លោកគ្រូនេះខ្លះលោកគ្រូចេញនេះមកលោកគ្រូលោកគ្រូចេះលេងសើចទៀតលោកគ្រូចេះលេងសើចលេងសើចមិនមិនកុំតកាច់យោកុំតកាច់យោបានហើយលោកគ្រូបើណេះឈប់កាច់យោហើយលោកគ្រូនៅទេអូនេះមិនទៀតរយទៀតនេះណារយទៀតលោកគ្រូរយទៀតរយទៀតហើយលោកអីលោកមានអាកបៃជើងពីរយីលោកគ្រូនេះស្ដីគេអាកបៃជើងពីរបីឯងគ្រូបីឯងអត់ទេអូមែនទេអាកបៃស្ដីគេនេះហោលបងតរអាកបៃជើងពីរតតលបងតឡងបងតរោបើលោកគ្រូមិនប្រាប់ធ្វើម៉េចដឹងតាកប៉ៃជើងពីរនោះស្អុយគេបើលោកគ្រូប្រាប់មកឲ្យលបងនេះតរោឲ្យមួយអូប្រាប់តាមមើលថាធ្វើមើលលោកគ្រូបៃបៃតាស្គាល់មួយមិនស្គាល់លោកគ្រូខ្សែខ្សោយតែលោកគ្រូកុំតកាច់យកតែប៉ុណ្ណោះឯងលោកគ្រូពេលយ៉ាងមកមកគេអូក៏បងវាពេលក៏មើលមុខលោកគ្រូអត់អត់ឲ្យមើលមុខទេឲ្យមើលមុខបែរទៅក្រោយទៅតោះមកទៀតអូលោកគ្រូអូយកុំបកកែផ្កាលោកគ្រូមានអាកាយឆាលយីអាកាយឆាលោកខ្លាលោកគ្រូខ្លាគ្រូខ្លាអេមិនខ្លាទេសត្វព្រៃមិនបានទេលោកគ្រូសត្វព្រៃសាអូសាប្រាប់តាសាម៉េអូលោកគ្រូសត្វណាស់លោកគ្រូសត្វសត្វណាស់មែនលោកគ្រូសត្វក្លែមល្មមលោកគ្រូក្លែមល្មមហេរ៉ូអាត្រូវគ្នាហើយអូអូនេះអើយតែប៉ណ្ណេះលេងកាច់យោហើយនេះអ្នកភ្លេងអូអ្នកភ្លេងមានបងអ្នកភ្លេងឯងគ្រូសតអីលោកគ្រូសតអីលោកគ្រូសតអីសតអីអូសតអីលោកគ្រូអាសតរបស់គេអូសតសតមែនអូមើលលោកគ្រូនេះ
បើលោកគ្រូណែសេបសោយអស់ហើយសូមលោកគ្រូណែស្ដោះផ្លុំនេះបណ្ដិញព្រាយបីសាចេញឲ្យអស់តើលោកគ្រូអ្នកសូមលោកគ្រូជួយស្ដោះផ្លុំនោះអមអីទេអ្នកអមចិត្តខឹងចង់វាយឲ្យតែខ្ទេចមកអូលោកគ្រូហើយតាមចិត្តខឹងអុយទៀតមានតាំងពីចេកមិនស្រាលឲ្យលោកគ្រូហើយលោកគ្រូតាមចិត្តខឹងអុយទៀតលោកគ្រូអូអ្នកភ្លេងសូមបត់ស្ដោះផ្លុំមួយមកកូនចៅផងណាលោកគ្រូអាប៉ុណ្ណាថ្ងៃក្រោយឲ្យវាជុះនោះមិនមើលយើងផងអូតែមិនកូនចៅមើលឃើញលោកគ្រូបើលោកគ្រូបើលោកគ្រូមើលឃើញកូនចៅជិះឲ្យផត់ទៅពេលកូនចៅនោមលោកគ្រូបើយើងបោះដេកលក់នោះអូពុកក៏ដេកលក់បើពីលោកគ្រូដេកតមួកពេលទៅបានជិះកូនចៅនោមដាក់ណាលោកគ្រូពុកយសពល្អផងអូយសពឃើញហើយលោកគ្រូយសពឃើញអីឃើញស្អីស្អាតស្អីស្អាតចេះបានគេនោមដាក់មិនឃើញលោកគ្រូមកគេអត់ឃើញលោកគ្រូបានគេនោមដាក់ថ្មេចហាបានហើយដល់ជិះជិះទៀតខ្មាស់គេខ្មាស់គេលោកគ្រូបាទគ្រូសុំទៅវិញហើយចាលោកគ្រូសុំឲ្យមានសេចក្តីសុខគុណចៅទាំងអស់គ្នាណាលោកគ្រូអើអើអ្នកភ្លេងសុំភ្លេងជូនដំណើរយើងមួយមកចុះហ៎លោកគ្រូលោកគ្រូមិនក៏នេះមិនតិនជាផងលោកគ្រូអាមិនហើយអូវាងាប់បាត់អស់ហើយលោកគ្រូមិនងាប់អស់ណែព្រាយបៃសាយវាងាប់អស់លោកគ្រូអូគ្រូកំដល់ភ័យលោកគ្រូជួយឲ្យខ្ញុំភ័យដែរលោកគ្រូងាប់អស់លេងអូងាប់លេងប៉ុន្តែមិនមែនងាប់មនុស្សទេងាប់ព្រាយបៃសាយទេលោកគ្រូស្ដោះផ្លុកអស់លេងអូចៃអរគុណរបស់អ្នកភ្លេងអូបានដល់របស់អ្នកភ្លេងរោមិនរោចាអរគ
ួនលោកគ្រូមេមត់អើយទេមកកូន